ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីចាប្រចាំថ្ងៃនៅក្នុងសង្គមដែលមានចំណងជើងថាស្ងាត់ស្ងាត់លោកខែសុនមួយបានបង្កើតមុខជំនួញថ្មីរបស់ខ្លួនយ៉ាងធំគឺបើកចាការ៉ាស់លក់រថយន្តដោយបងប្អូនអាចបងរំលោះបាននឹងទទួលបានតម្លៃពិសេសដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវរបស់អ្នកសារព័ត៌មានដល់ល្បីឈ្មោះរូបនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎លោកខែសូន1ប្រិយមិត្តនិងមហាជនប្រកាសជាបានស្គាល់ច្បាស់មកហើយតែលោកគឺជាចាងវាងសាព្រមានចា FC 20នឹងជាអ្នកកាសែតមួយរូបដែលហ៊ាននិយាយរិះគន់ចំចំខ្លាំងខ្លាំងមិនសំចៃមាត់ទៅក្នុងបណ្ដាញសង្គម Facebook ហើយលោកក៏បានមានអាជីវកម្មពុះដីលោផងដែរក្នុងពេលបច្ចុប្បន្ននេះលោកខែសុន1ពិតជាទទួលបានភាពជោគជ័យជាខ្លាំងមិនថាតែក្នុងវិស័យសាព័ត៌មានក្នុងវិស័យអចលនទ្រព្យនោះទេដែលទាំងអស់គ្នានោះហើយសុទ្ធសឹងតែជាជំនួយផ្ទាល់ខ្លួនរបស់លោកដោយពិតជាអ្នកគាំទ្រនិងធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍និងមានការភ្ញាក់ផ្អើលខ្លាំងចំពោះភាពជោគជ័យដ៏ធំមួយនេះរបស់លោកយ៉ាងណាមិញបន្ទាប់ពីមុខជំនួយខាងលើទទួលបានជោគជ័យជាខ្លាំងរួចមកស្រាប់តែលោកខេសុន1នាល្ងាចថ្ងៃទី10ខែកុម្ភៈឆ្នាំ2020លោកខែសូន1បានបង្កើតមុខរបរថ្មីមួយទៀតហើយដោយបានបើកការ៉ាសសាំងយ៉ាការ៉ាសលក់ឡានដោយចូលភាគហ៊ុនជាមួយគេក្នុងនោះដែរលោកខែសូន1បានសរសេររៀបរាប់ឲ្យដឹងថាថ្ងៃនេះបានចុះ MOU ជាមួយសំឡាញ់រដ្ឋានិងសស៊ីនួនដោយចូលហ៊ុន 50+50ហើយដាក់ឈ្មោះចាការ៉ាស់ថា0K01 រដ្ឋាទិញលក់និងជួសជុលរថយន្តភពចាគ្រប់ប្រភេទសង្ឃឹមថាបងប្អូនមានបំណងចង់ទិញឡានជិះចង់បងរំលោសូមតេតងនិងខមមិនមកម្នាក់មួយមកនិងទទួលបានតម្លៃពិសេសអរគុណបងសម្បត្តិមេធាវីដែលបានជួយធ្វើការក៏ដូចជាជួយជាសាក្សីក្នុងដឹងក្នុងការប្រកបមុខរបរមួយនេះចា៎នេះគឺជារឿងរ៉ាវរបស់លោកខេសុន1ដែលចំណាយដើមទុនដើម្បីចូលហ៊ុនជាមួយនឹងមិត្តសម្លាញ់បើការ៉ាស់លក់ឡានរហូតដល់លុយកដោយភ្នំមើលទៅមិនតិចនោះទេប្រហែលជាចូលលានដុល្លារឯណោះចាដូច្នេះតបព័ត៌មានតកតឹងទៅនឹងរឿងរ៉ាវនេះគឺនៅតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel ខ្ញុំទៀតសូមប្រិយមិត្តជួយSubscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel ខ្ញុំសូមអរគុណនិងសូមគោរពលា